នៅវិទ្យាល័យពោធិ៍សាត់បានប្រតិពិធីសំណេះសំណាលនិងប្រគល់លិខិតថ្លែងអំណរគុណជូនលោកគ្រូអ្នកគ្រូដែលបានជួយបង្រៀនបំពេញបន្ថែមម៉ោងដល់សិស្សានុសិស្សថ្នាក់ទី12ទូទាំងក្រុងស្រុកនៃខេត្តពោធិ៍សាត់ស្ថិតក្រោមអធិបតីភាពអាយ៉ដាំបណ្ឌិតហេងសុគង្គសមាជិកគណៈអចិន្ត្រៃយ៍សសយកនិងជាប្រធានសសយកខេត្តពោធិ៍សាត់អាយ៉ដាំលីឆេងសមាជិករដ្ឋសភានិងជាសមាជិកគណៈអចិន្ត្រៃយ៍សសយកទទួលបន្ទុកខេត្តពោធិ៍សាត់ដោយមានវត្តមានពីលោកខុយរីដាអភិបាលរងខេត្តតំណាងអាយ៉ាដាំម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយ៉ាដាំឈុនសុងប្រធានក្រុមប្រឹក្សាខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកនាយកនាយករងលោកគ្រូអ្នកគ្រូក្រុមយុវជនសសយកនិងសិស្សានុសិស្សសរុប380នាក់នាព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2019យោងសេចក្តីសម្រេចស្តីពីការទទួលស្គាល់សមាជិកគណៈកម្មាធិការសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់លេខ03សរសសយកចុះថ្ងៃទី20ខែមេសាឆ្នាំ2013ក្នុងឱកាសនោះអាយ៉ាដាំលីឆេងសមាជិករដ្ឋសភានិងជាសមាជិកគណៈអចិន្ត្រៃយ៍សសយកទទួលបន្ទុកខេត្តពោធិ៍សាត់ក៏បានប្រគល់លិខិតថ្លែងអំណរគុណជូនដល់លោកគ្រូអ្នកគ្រូដែលបានជួយបង្រៀនបំពេញបន្ថែមម៉ោងដល់សិស្សានុសិស្សថ្នាក់ទី12ទូទាំងក្រុងស្រុកនៃខេត្តពោធិ៍សាត់រួចមកលោកខុយរីដាអភិបាលរងខេត្តសូមកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនាពេលកន្លងមកជាការពិតណាស់ថាសមិទ្ធផលធំធេងនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2017និង2018មានការកើនឡើងក៏ដោយសារតែការចូលរួមយ៉ាងសកម្មពីអស់លោកលោកស្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូក៏ដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ក្រោមការដឹកនាំរបស់អាយ៉ាដាំបណ្ឌិតហេងសុគង្គនិងអាយ៉ាដាំលីឆេងដែលធ្វើឲ្យសម្រេចបាននៅគោលដៅការអប់រំសម្រាប់ទាំងអស់គ្នាហើយទាំងអស់គ្នាសម្រាប់ការអប់រំបន្តការលើកកម្ពស់ការយល់ដឹងរបស់យុវជនពីសិល្បៈវប្បធម៌បរិស្ថានកសិកម្មទេសចររបស់ជាតិស្រឡាញ់នៅវប្បធម៌កតញ្ញូនិងបណ្ដុះនៅវប្បធម៌ជាតិនិយមលោកបានបន្ថែមទៀតថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ទៅលើវិស័យអប់រំដែលជាវិស័យអាទិភាពទី1នៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដោយហេតុថាវិស័យនេះគឺជាឆ្អឹងខ្នងសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងវិស័យដទៃទៀតអាយ៉ាដាំបណ្ឌិតហេងសុគង្គនិងអាយ៉ាដាំលីឆេងបានមានប្រសាសន៍ទៀតថាត្រូវបន្តជំរុញនិងយកចិត្តទុកដាក់ការបំពេញដល់សិស្សានុសិស្សដែលនឹងត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅឆ្នាំក្រោយៗបន្ថែមទៀតដោយស្វែងរកការឧបត្ថម្ភគាំទ្រពីការងារឬសប្បុរសជននានាតាមសាលាត្រូវរៀបចំនិងបង្កើនក្លឹបសិក្សាតាមមុខវិជ្ជាដើម្បីធ្វើឲ្យសិស្សសម្របសម្រួលការសិក្សាក្រៅពីម៉ោងក្នុងការវិភាគផ្តល់ឱកាសឲ្យសិស្សានុសិស្សចេះធ្វើការសិក្សាស្រាវជ្រាវការងារនិងធ្វើការជាក្រុមចេះផ្តល់ប្រឹក្សាយោបល់ដល់សិស្សទាំងចំណេះដឹងបំនិននិងឥរិយាបថបណ្ដុះទម្លាប់ឲ្យមានសេចក្តីក្លាហានឲ្យសិស្សហ៊ានឡើងធ្វើបទបង្ហាញឬឧទ្ទេសមេរៀនអាយ៉ាដាំបានផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យនិងបុគ្គលិកទាំងអស់ត្រូវចេះរួមផ្សុករួមទុកជាមួយគ្នាសាមគ្គីផ្ទៃក្នុងជាឫស្សីដ៏គំរូសម្រាប់ទំពាំងជាមាតាបិតាអាណាព្យាបាលទី2របស់សិស្សានុសិស្សក្នុងឱកាសនោះអាយ៉ាដាំលីឆេងក៏បានជូនថវិកាដល់លោកគ្រូអ្នកគ្រូក្នុងម្នាក់ៗ 20,000 រៀលសមាជិកសមាជិកាសិស្សានុសិស្សក្នុងម្នាក់ៗ 10,000 រៀលនិងថតរូបទុកជាអនុស្សាវរីយ៍នាពេលនោះផងដែរ។